ខេមរៈកាម្ពុជានាំចិញ្ចអង្គរបានជាង40,000តោនមានទំហំទឹកប្រាក់ជាង32លានដុល្លារកម្ពុជាសម្រាប់ខេមរៈឆ្នាំ2024បាននាំចិញ្ចអង្គរចំនួន46,221តោនកិច្ចជាទឹកប្រាក់ចំនួន32កណ្ដោសញ្ញា62លានដុល្លារសហរដ្ឋអាមេរិកនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់សហព័ន្ធស្រូវអង្គរកម្ពុជា សេចក្តីប្រកាសព័ត៌មានរបស់សហព័ន្ធស្រូវអង្ករកម្ពុជាបានដឹងទៀតថាការនាំចេញអង្ករ46221តោននេះត្រូវបានធ្វើឡើងតាមរយៈក្រុមហ៊ុននាំចេញអង្ករចំនួន32ក្រុមហ៊ុនទៅកាន់គោលដៅចំនួន42បរិមាណអង្ករចំនួន255តោនគឺចិត្តទឹកប្រាក់ចំនួន18កដសញ្ញា85លានដុល្លារสหรัฐអាមេរិកត្រូវបាននាំចេញទៅកាន់បណ្ដាប្រទេសនៅក្នុងសហគមន៍អឺរ៉ុបចំនួន22 ន bon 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 ំចិញ្ចឹមទៅកាន់ប្រទេសក្នុងតំបន់អាស៊ានរួមទាំងទីម៉័រខាងកើតចំនួន5ប្រទេសមានប្រមាណចំនួន11999តោនកិត្តជាទឹកប្រាក់ប្រមាណ8កណ្ដោតសញ្ញា30លានដុល្លារសហរដ្ឋអាមេរិកនំចិញ្ចឹមទៅកាន់ប្រទេសជិនរួមទាំងហុងកុងនិងម៉ាកាវចំនួន5171តោនកិត្តជាទឹកប្រាក់2កណ្ដោតសញ្ញា93លានដុល្លារសហរដ្ឋអាមេរិកនិងទៅកាន់គោលដៅ13%ដូចជាអាហ្វ្រិកមជ្ឈមបូពាអាមេរិកកាណាដា Australia New Zealand បានចំនួន4046តោនកិត្តជាទឹកប្រាក់ចំនួន2កណ្ដោសញ្ញា55លានដុល្លារសហរដ្ឋអាមេរិកចំពោះប្រភេទអង្គរដែលនាំចិញរូមមានអង្គរកក្រោបចំនួន79កណ្ដោសញ្ញា33%ប្រភេទអង្គរសធម្មតា14កណ្ដោសញ្ញា85%អង្គរចំហយចំនួន3កណ្ដោសញ្ញា17%និងអង្គរសេរីរៀងចំនួន2កណ្ដោសញ្ញា66% នៅខែមករាកម្ពុជាក៏បាននាំចេញស្រូវចំនួន588,814តោនដែលកិត្តជាទឹកប្រាក់ប្រមាណជាង184លានដុល្លារសហរដ្ឋអាមេរិកក្នុងនោះ47%បាននាំចេញដោយឆ្លងកាត់ការស្នើសុំការបញ្ជាឯកសារនាំចេញពីអាញាតធោមានសមត្ថកិច្ច